តើការប្រើប្រាស់ Play Store ឬ Google Account ពុកម៉ែបងប្អូនជួបប្រទះបញ្ហាដូចនេះមែនទេបើពុកម៉ែបងប្អូនជួបប្រទះបញ្ហាដូចនេះពុកម៉ែបងប្អូនឈប់ព្រួយបារម្ភទៅឥឡូវយើងទៅទស្សនាវីដេអូដើម្បីមើលដំណោះស្រាយទាំងអស់គ្នាជំរាបសួរពុកម៉ែបងប្អូនហ្នឹងហើយរាល់ថ្ងៃពុកម៉ែបងប្អូនមានបញ្ហា Play Store មែនទេពុកម៉ែបងប្អូនពេលពុកម៉ែបងប្អូនបង្កើតមក plate ហើយវានឹងលោតឡុកចេញវិញមែនទេតោះឥឡូវយើងទៅមើលដំណោះស្រាយនៅក្នុងវីដេអូទាំងអស់គ្នាហ្នឹងហើយសម្រាប់ Google Account គឺងាយស្រួលបង្កើតទេណាគឺយើងគ្រាន់តែដាក់ឈ្មោះអញ្ចឹងមកហើយដាក់ឈ្មោះនឹងតកយើងពុកម៉ែបងប្អូនហើយបន្ទាប់មកគឺយើងចុច next ពុកម៉ែបងប្អូនវាអត់ពិបាកទេក្នុងការបង្កើតនេះអ្វីដែលពិបាកគឺនៅដំណាក់កាលបន្ទាប់ទៀតណាមកឥឡូវយើងដាក់ប៉ុណ្ណឹងហើយយើងរងចាំសិនថ្ងៃខែឆ្នាំកណើតកន្លែងនេះពុកម៉ែបងប្អូនដាក់ធ្វើម៉េចក៏បានឲ្យតែលើអាយុ18ឆ្នាំណាសម្រាប់ខ្ញុំគឺដាក់អញ្ចេះមកគឺលើហើយឆ្នាំ2000លើ18ឆ្នាំហើយដាក់ភេទយ៉ាងធម្មតាមកអានេះគឺវាឲ្យយើងបងពុកម៉ែបងប្អូនចង់គ្រីសយកមួយណាក៏បានអាពីរខាងលើហ្នឹងហើយបន្ទាប់មកយើងធ្វើការរងចាំតិចសិនកន្លែងនេះគឺយើងដាក់ password ពុកម៉ែបងប្អូន password ពុកម៉ែបងប្អូនគឺត្រូវតែចាំណាគឺយើងដាក់ងាយស្រួលត្រូវតែចាំយើងធ្វើការ next ទៀតមកហើយបន្ទាប់មកគឺយើង next ទៀតមកពុកម៉ែបងប្អូនវាងាយស្រួលទេនៅដំណាក់កាលហ្នឹងគឺវាអត់ពិបាកទេនេះហើយយើងធ្វើការ next បន្តទៀតពុកម៉ែបងប្អូនគឺយើងយកធ្វើទៅតាមលក្ខខណ្ឌធ្វើទៅតាមតម្រូវការវាមកគឺវាអត់មានបញ្ហាអីទេណាមកឥឡូវយើងធ្វើទៀតណាយើងវាចាញ់យើងចុចមកអត់អីទេពុកម៉ែបងប្អូនគឺវាមិនមានបញ្ហាអីទេហ្នឹងហើយសម្រាប់ការពីមុនគឺយើងធ្វើតែប៉ុណ្ណេះគឺបានតែម្ដងពុកម៉ែបងប្អូនតែសម្រាប់ឥឡូវអត់ទេវាលោតមកមួយសារទៀតនេះវាធ្វើឲ្យវាលោតខាងលើនេះអញ្ចឹងពុកម៉ែបងប្អូនបើសិនជាវាអត់ទាន់លោតទេពុកម៉ែបងប្អូនរងចាំមើលតែវាលោតខាងលើហ្នឹងហើយបន្ទាប់មកគឺយើងយកខាងនេះយើងចុចមកគឺវាត្រូវតែទៀមទាអញ្ចឹងបន្ទាប់មកគឺយើងយកកន្លែងនេះពុកម៉ែបងប្អូនណាហើយដូចកន្លែងនេះអញ្ចឹងបើពុកម៉ែបងប្អូនអត់ស្គាល់ទេយើងរំលងមកដូចអានេះគឺខ្ញុំស្គាល់គឺបើហ្នឹងគឺឡានក្រុងគឺយើង select យករូបភាពឡានក្រុងមកយើង next ទៀតមកហើយអានេះខ្ញុំអត់ស្គាល់ខ្ញុំម្លងចោលអានេះរូបភាពកង់គឺវាសួរថាណារូបភាពកង់គឺយើងគ្រិះតែកង់ទាំងអស់មកណាគឺមានកង់យើងគ្រិះទាំងអស់ហើយគឺយើងធ្វើការ next វាទៅអត់អីទេនេះអញ្ចឹងសម្រាប់កន្លែងហ្នឹងគឺយើងធ្វើអញ្ចឹងទៅគឺបានហើយនេះវាទា password ម្ដងទៀតពុកម៉ែបងប្អូនយើងត្រូវដាក់ password ដែលយើងដាក់ពីមុនហ្នឹងមកគឺដាក់ឲ្យត្រឹមត្រូវដូចយើងបានបង្កើតពីមុនហើយកន្លែងនេះគឺលេខទូរស័ព្ទណាគឺយើងត្រូវតែបំពេញលេខទូរស័ព្ទណាមួយឬក៏លេខនៅក្នុងហ្នឹងពុកម៉ែបងប្អូនណាលេខផ្សេងក៏ដោយលេខនៅក្នុងទូរស័ព្ទហ្នឹងក៏បានយើងត្រូវតែបំពេញបើអត់ធ្វើការបំពេញទេគឺវាអត់ឲ្យទេណាយើងបំពេញលេខហ្នឹងយើងចុច next មកយើងចុចអានេះមកវានឹងផ្ញើលេខកូដដើម្បីនេះវានឹងផ្ញើលេខកូដដើម្បីផ្ទៀងផ្ទាត់ជាមួយលេខហ្នឹងតែបើសិនជាលេខហ្នឹងនៅខាងក្រៅគឺយើងវាយបញ្ចូលមកតែនេះលេខនេះនៅក្នុងនេះគឺយើងអត់បាច់វាយបញ្ចូលទេហ្នឹងហើយយើងធ្វើតែប៉ុណ្ណឹងគឺជោគជ័យ 100% ហើយ Play Store យើងគឺប្រើប្រាស់បានយូរហើយពុកម៉ែបងប្អូនគឺលែងលោតចេញអីប្រប្រេះដូចតែមុនទៀតហើយណាហ្នឹងហើយនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្ណឹងទេពុកម៉ែបងប្អូនសម្រាប់ការបង្កើតPlay Store ឲ្យបាន 100% ជាចុងក្រោយកុំភ្លេចជួយ Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា